បាទសួស្តីបងប្អូនចឹងថ្ងៃនេះលោកគ្រូមានវិញ្ញាសាមួយត្រៀមប្រឡងឆ្នាំទី2នៅក្នុងមុខវិជ្ជាគីមីសម្រាប់បងប្អូនថ្នាក់ទី8ចឹងឥឡូវកុំឲ្យខាតពេលយើងចូលទៅមើលវិញ្ញាសារបស់យើងតែម្ដងអញ្ចឹងនៅក្នុងរ៉ូម៉ាំងទី1គេថាចូលបងប្អូនគូសសញ្ញាគ្រីសក្នុងប្រអប់ចម្លើយដែលត្រឹមត្រូវតែមួយគត់អញ្ចឹងនៅក្នុងចំណោមចម្លើយទាំងអស់ហ្នឹងគេឲ្យយើងជ្រើសរើសតែមួយទេចឹងឥឡូវយើងចូលទៅមើលសំណួរទី1ចឹងនៅក្នុងសំណួរទី1គេសួរថាតើម៉ូលេគុលទឹកមានរូបមន្តដូចម្ដេចអញ្ចឹងតកតងទៅនឹងម៉ូលេគុលទឹកត្រង់នេះយើងបានរៀនរួចហើយតកតងទៅនឹងការបង្កើតទឹកឬក៏ការសំយោគម៉ូលេគុលទឹកឬក៏ការបំបែកម៉ូលេគុលទឹកអញ្ចឹងគេដឹងថាម៉ូលេគុលទឹកត្រូវបានបង្កឡើងដោយអាតូមពីរប្រភេទគឺអ៊ីដ្រូសែននិងអុកស៊ីសែនដោយអាតូមអ៊ីដ្រូសែន2និងអុកស៊ីសែន1អញ្ចឹងចម្លើយដែលត្រឹមត្រូវគឺចម្លើយខសំណួរទី2តើ solution ចែកចេញជាប៉ុន្មានប្រភេទបាទអញ្ចឹងតកតងទៅនឹងប្រភេទនៃ solution នេះនៅក្នុងមេរៀនចុងក្រោយរបស់យើងគេថា solution គឺចែកចេញជា3ប្រភេទវាមានរឹងរាវនិងឧស្ម័នអញ្ចឹងចម្លើយដែលត្រូវគឺចម្លើយខសំទោសចម្លើយកអូខេយើងចូលទៅមើលក្នុងរ៉ូម៉ាំងទី2នៅក្នុងរ៉ូម៉ាំងទី2តកតងទៅនឹងការបំពេញល្បះរបស់យើងណាអញ្ចឹងល្បះទី1គេសួរថាឬក៏គេមានល្បះរបស់យើងតកតងទៅនឹងទឹកគេថាទឹកគឺជាអង្គធាតុរាវសាមញ្ញបំផុតនៃតើទឹកគឺជាអង្គធាតុរាវសាមញ្ញបំផុតនៃអីអញ្ចឹងមានថាទឹកគឺជាអង្គធាតុរាវដែលសាមញ្ញបំផុតក្នុងចំណោមនៃអង្គធាតុរាវទាំងអស់ទី2គេថាវាជា solution ដែលអាចរំលាយនៅសារធាតុរលាយបន្ថែមទៀតបានតើ solution ប្រភេទណាទៅដែលអាចបន្តរំលាយនៅសារធាតុរលាយបានអញ្ចឹងគឺតកតងទៅនឹងប្រភេទនៃ solution រាវហ្នឹងយើងដឹងថាគេបែងចែកវាជា2ប្រភេទទៀតវាមានឆ្អែតនិងមិនទាន់ឆ្អែតអញ្ចឹងតកតងទៅនឹង solution មិនទាន់ឆ្អែតនេះគឺជាប្រភេទនៃ solution ដែលអាចបន្តរំលាយនៅសារធាតុរលាយបន្ថែមបានទី3តកតងទៅនឹង solution ឆ្អែតអញ្ចឹងតាមនិយមន័យគេថា solution ឆ្អែតជា solution ដែលមិនអាចរំលាយនៅធាតុរលាយបន្ថែមទៀតបានអូខេអញ្ចឹងអក្សររៀងពិបាកមើលតិចបងប្អូនអញ្ចឹងព្យាយាមមើលវាហើយនឹងព្យាយាមស្ដាប់គ្រូដែលយកចិត្តទុកដាក់ណាអូខេអញ្ចឹងតកតងទៅនឹងរ៉ូម៉ាំងទី3ណារ៉ូម៉ាំងទី3យើងនិយាយអំពីគូកងអញ្ចឹងនៅក្នុងរ៉ូម៉ាំងទី3គេឲ្យយើងគូកងពីឈ្មោះពីរូបមន្តទៅឈ្មោះរបស់វាអញ្ចឹងយើងមើលCA OH2អញ្ចឹងតកតងទៅនឹងលេខ1នេះណាអញ្ចឹងអានេះវាលេខ1លេខ2 3 4និង5អញ្ចឹងលេខ1ឈ្មោះរបស់វាគឺជាកាល់ស្យូមអ៊ីដ្រូស៊ីតអញ្ចឹងបើសិនយើងអាចគូកងវិញចេះក៏បានដែរណាអញ្ចឹងលេខ1នេះគឺទៅអក្សរខណាលេខ1ទៅអក្សរខគឺឈ្មោះរបស់រូបមន្តមួយហ្នឹងគេហៅថាកាល់ស្យូមអ៊ីដ្រូស៊ីតលេខ2គឺយើងមើលទៅលើសន្ទុះរបស់ក្លកាលណាក្លមាន2មានន័យថាវាទទួលវឡង់ពីអីវឡង់របស់ពីដែកអញ្ចឹងដែកកន្លែងហ្នឹងគឺដែក2ក្លរ៉ូទី3គឺ BaSO4 អញ្ចឹង Ba គឺបារីយ៉ូមអញ្ចឹងបារីយ៉ូមស៊ុលផាតទៅចម្លើយខណាNaCl អញ្ចឹង NaCl ឈ្មោះវាគឺសូឌីយ៉ូមក្លរ៉ូអញ្ចឹងចុងក្រោយគឺដែក3ក្លរ៉ូអញ្ចឹងចម្លើយវាគឺស្ថិតនៅខាងនេះដូចគ្នាណាអញ្ចឹងបងប្អូនអាចគូកងវាខាងនេះអញ្ចឹងតកតងទៅនឹងការគូសនេះលោកគាត់តែគូសបង្ហាញគ្នាយើងទេណាគូសបង្ហាញគ្នាយើងទេអញ្ចឹងចម្លើយវាគឺគេឲ្យមកបំពេញនៅចម្លើយ C អូខេអញ្ចឹងចេញពីការគូកងទៅយើងទៅដល់សំណួរវិញណាអញ្ចឹងតកតងនឹងសំណួរគេសួរថាដូចម្ដេចដែលហៅថាវដ្តនៃទឹកអញ្ចឹងបងប្អូនដឹងទេតកតងទៅនឹងវដ្តនៃទឹកវដ្តមានន័យថាដំណើរដែរកើតឡើងដដែលអញ្ចឹងវដ្តនៃទឹកក៏ដូចគ្នាដែរអញ្ចឹងគេថាវដ្តនៃទឹកគឺជាដំណើរដែលកើតឡើងដដែលអត់ឈប់ឈរនៃទឹកដំណើរដែលកើតឡើងដដែលអត់ឈប់ឈរនៃទឹកត្រូវបានគេហៅថាវដ្តនៃទឹកទី2គេសួរថាតើទឹកមានសារៈសំខាន់សម្រាប់អ្វីខ្លះអញ្ចឹងត្រង់សំណួរកន្លែងនេះគឺយើងឆ្លើយតែគោលទេថាទឹកមានសារៈសំខាន់សម្រាប់អ្វីខ្លះអញ្ចឹងយើងដឹងថាសពថ្ងៃនេះទឹកគឺមានសារៈសំខាន់សម្រាប់ភាវៈមានជីវិតដូចជាមនុស្សសត្វនិងរុក្ខជាតិមនុស្សសត្វនិងរុក្ខជាតិត្រូវការទឹកជាចាំបាច់សំណួរទី3កំហាប់ជាភាគរយនៃ solution មានរូបមន្តដូចនេះអញ្ចឹងយើងដឹងថាកំហាប់ជាភាគរយនៃ solution នេះគឺ
គឺមានរូបមន្ត c ភាគរយស្មើនឹង mst គុណ100ចែកជាមួយ mf អូខេចឹងឥឡូវយើងចូលទៅមើលលំហាត់របស់យើងតែម្ដងចឹងនៅក្នុងរ៉ូម៉ាំងទី5យើងមានលំហាត់ចឹងលំហាត់នេះគឺស្ថិតនៅក្នុងមេរៀនទី3ចឹងគេថាគេរំលាយសូដ្យូមក្លរ៉ូចំនួន45ក្រាមទៅក្នុងទឹកចំនួន45ក្រាមណាគេរំលាយសូដ្យូមក្លរ៉ូ15ក្រាមទៅក្នុងទឹក45ក្រាមគេឲ្យយើងគណនាកំហាប់របស់សូលីស្យុងនេះចឹងដែលហេតុថាសូលីស្យុងនេះគឺដោយសារសូលីស្យុងនេះគេមិនបានប្រាប់អំពីម៉ាស់នៃធាតុឬក៏ម៉ាស់សូលីស្យុងរបស់យើងទេណាចឹងគឺគេមិនបានប្រាប់អំពីម៉ាស់សូលីស្យុងទេដោយគេប្រាប់អំពីម៉ាស់ធាតុរលាយគឺ ms ណា mst គេប្រាប់ហើយម៉ាស់របស់ទឹកយើងស្គាល់ថាវាជាម៉ាស់នៃធាតុរំលាយស្គាល់ម៉ាស់ធាតុរលាយនិងម៉ាស់ធាតុរំលាយអញ្ចឹងគេឲ្យយើងទៅគណនាកំហាប់ជាភាគរយប៉ុន្តែកំហាប់ជាភាគរយយើងស្គាល់រូបមន្តវាថា c ភាគរយស្មើនឹង mst គុណ100ចែកមួយ ms ប៉ុន្តែនៅក្នុងលំហាត់របស់យើងអត់ស្គាល់ទៅលើ ms ទេអញ្ចឹងដើម្បីរកគណនាលំហាត់មួយនេះបានជំហានទី1យើងត្រូវទៅរក ms វាឬក៏គណនាកំហាប់ជាភាគរយនៃ solution ដោយយើងប្រើរូបមន្តវាសិនអញ្ចឹងយើងបញ្ជាក់ថា c ភាគរយស្មើនឹង mst គុណ100ចែកជាមួយនឹង ms ដោយយើងស្គាល់ mst គឺ15ក្រាមចំណែកឯ ms របស់យើងគឺយើងអត់ស្គាល់ទេអញ្ចឹងយើងត្រូវរកតាមណាអញ្ចឹងគឺយើងត្រូវរកម៉ាស់នៃ solution សិនដោយយើងដឹងថាម៉ាស់ solution នេះវាកើតឡើងពីអីម៉ាស់ solution គឺកើតឡើងអំពីម៉ាស់ធាតុរលាយនិងម៉ាស់ធាតុរំលាយណាម៉ាស់ធាតុរលាយនិងម៉ាស់ធាតុរំលាយអញ្ចឹងយើងត្រូវជំនួសវាចូលដោយ ms របស់យើងគឺស្មើជាមួយនឹងម៉ាស់ធាតុរលាយ15ក្រាមបូកជាមួយម៉ាស់ធាតុរំលាយ45ក្រាមណា45ក្រាមអញ្ចឹងយើងបូកវាចូលគ្នា60អញ្ចឹង60នេះវាជាម៉ាស់នៃ ms អញ្ចឹងយើងស្គាល់ ms អញ្ចឹងយើងជំនួសចូលនឹងរូបមន្តខាងលើទៅនាំឲ្យ c ភាគរយរបស់យើងស្មើជាមួយនឹង15តាមរូបមន្តនេះគឺ15គុណនឹង100ចែកជាមួយនឹង60អញ្ចឹងចម្លើយរបស់យើងគឺស្មើនឹង25ភាគរយអញ្ចឹងកំហាប់ខាងលើនេះឬក៏ solution ខាងលើនេះគឺមានកំហាប់ចំនួន25ភាគរយអូខេអញ្ចឹងវីដេអូរបស់យើងថ្ងៃនេះនៅក្នុងវិញ្ញាសាទី2មានប៉ុណ្ណេះបើសិនជាបងប្អូនមានសំណួរអាច comment សួរនៅខាងក្រោមវីដេអូបានអរគុណជួបគ្នានៅវីដេអូក្រោយ